ដូចជាចិត្តដូចជាធម៌ណាគឺមានស្រាប់នៅទីនេះអត់ចាំបាច់ទៅរកក្នុងទីណាទេធម៌នឹងភិក្ខុមួយព្រះអង្គលោកចូលទៅសួរព្រះដ៏មានព្រះភិក្ខុអំពីពាក្យថាមេណាមេមេហ្នឹងគឺស្អីទៅព្រះអង្គពាក្យថាមេហ្នឹងណាបានព្រះអង្គទ្រង់សំដែងប្រាប់ទៅថាមនាលវិខុពាក្យថាមេនេះគឺចក្ខុហ្នឹងហើយចក្ខុជាមេសោតៈជាមេខេនៈជីវហាកាយចិត្តជាមេហ្នឹងឯងមេរៈដែលអត្ថបៀតបៀនហ្នឹងតាមពិតមេមានច្រើនណាស់មេមានកិលេសមេទេវបុត្រមេអភិសង្ខារមេខន្ធមេមជ្ឈមេចឹងទៅតែពេលនោះគឺព្រះអង្គទ្រង់ប្រាប់តែមេទាំង6ដល់ភិក្ខុនឹងឯងថាចក្ខុសោតៈខេនៈជីវហាកាយចិត្តនឹងឯងជាមេហ្នឹងហើយញាតិញោមពុទ្ធបរិស័ទទាំងអស់អាចជ្រាបបានថាហេតុអ្វីបានជាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គត្រាថាចក្ខុជាមេសោតៈជាមេហើយនៅក្នុងអតិតបរិយាយសូត្រព្រះអង្គសំដែងចក្ខុជារបស់ក្តៅនឹងឯងសោតៈជារបស់ក្តៅរហូតដល់ចិត្តនឹងក៏ជារបស់ក្តៅនឹងជារបស់ក្តៅក្តៅដោយអំណាចអ្វីក្តៅដោយអំណាចនៃរាគៈទោសៈមោហៈឬក៏ក្តៅដែលអំណាចនៃជាតិជារៀបជាធិនិងមរណៈណាដូច្នេះក្នុងចក្ខុនឹងឯងគឺជារបស់ដែលមានការប្រែប្រួលមានការបៀតបៀនពីសេចក្តីសុខនឹងទៅរកទុក្ខគ្រប់យ៉ាងទាំងអស់វាប្រជុំចុះទៅរកសេចក្តីទុក្ខវិញដដែលដូចជាចក្ខុគឺផ្នែកមួយនឹងប្រជុំចុះទាំងកិលេសបាបអកុសលក៏នៅក្នុងភ្នែកនឹងទាំងទុក្ខសច្ចៈជាទុក្ខវេទនាអាស្រ័យភ្នែកនឹងក៏មាននៅក្នុងភ្នែកនឹងដូច្នេះជាទីប្រជុំចុះនៃសេចក្តីទុក្ខទាំងឡាយទាំងពួងបណ្ដាចក្ខវាយតនៈនឹងគឺជាអណ្ដូងជាទីកើតនៃសេចក្តីទុក្ខនៃរឿងរ៉ាវសពគ្រប់ទាំងអស់ភ្នែកមួយនឹងណាហើយព្រះអង្គសំដែងថាជាមេបានភិក្ខុនឹងសួរទៀតថាបើប៉ិតព្រះអង្គដល់ចម្រើនចុះទីណាដែលអត់មេអត់មានការបៀតបៀននឹងព្រះអង្គទ្រង់វិសាជនីថាមនាលភិក្ខុទីណាដែលមិនមានចក្ខុទីនោះអត់មានមេទេណាទីណាដែលអត់មាននៅសោតៈខេនៈជីវហាកាយនិងចិត្តទីនោះអត់មានមេទេសំដៅដល់ទីណាញាតិញោមគឺសំដៅដល់ណាព្រះនិព្វានព្រះនិព្វាននឹងគឺជាអសង្កតធោដែលមាននឹងមិនអាចចូលទៅបាននឹងឯងពីព្រោះព្រះនិព្វានផុតអំពីវិស័យរបស់អវិជ្ជាផុតវិស័យសង្ខារនឹងផុតវិស័យឧបាទានផុតវិស័យតណ្ហាផុតវិស័យភពនឹងឯងអវិជ្ជាសង្ខារតណ្ហាឧបាទានភពនឹងឯងដែលធ្វើឲ្យសង្សារចៈឬក៏ភវចៈគឺការវិលអន្តុលទៅនៃភពហ្នឹងគឺដោយសារអវិជ្ជាហ្នឹងហើយអញ្ចឹងអវិជ្ជាជាដើមហ្នឹងมันអាចទៅបង្វិលនៅព្រះនិព្វាន
ដែលជាបរមសុខសេមសាននឹងឲ្យវិលអន្តុលទៅបានទេណាព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់រកឃើញទីនោះត្រាស់ដឹងទីនោះដោយសัพពញ្ញុតញ្ញាណដោយអនាវរណញ្ញាណណាគឺព្រះអង្គត្រាស់ដឹងឃើញទីនោះហើយព្រះអង្គទ្រង់ប្រកាសប្រាប់ទីដែលអត់មានទីកន្លែងដែលអត់មានមានណាអត់មានមានដូច្នេះក្នុងជីវិតជាប្រក្រតីរៀងរាល់ថ្ងៃរបស់យើងគឺកំពុងតែនៅជាមួយមីហើយមែនទេញាតិញោមនឹងឯងយើងកំពុងតែនៅជាមួយភ្នែកឈ្មោះថានៅជាមួយមីនឹងឯងហើយថែមទាំងស្រឡាញ់មីនឹងទៅទៀតស្រឡាញ់ភ្នែកទេសប្តាហ៍នឹងឯងស្រឡាញ់ណាស់អញ្ចឹងយើងថាយើងស្រឡាញ់ភ្នែកតែបើតាមទ្រឹស្ដីរបស់ព្រះសម្មាសម្ពុទ្ធគឺថាយើងស្រឡាញ់មីពីព្រោះព្រះអង្គប្រកាសថាចក្ខុជាមីយើងស្រឡាញ់មីយើងស្រឡាញ់ត្រជាឈ្មោះថាស្រឡាញ់មីមីរៈដែលអត្ថបៀតបៀនយើងស្រឡាញ់ការបៀតបៀនហ្នឹងតម្រាំនឹងដឹងការពិតថានេះជារបស់បៀតបៀនណាបុគ្គលនោះត្រូវសាច់គប់សប្បុរសត្រូវសិក្សាព្រះធម៌រៀនព្រះធម៌សពគ្រប់ទាំងអស់បានអាចស្រាយនៅសភាពងងឹតស្បៃខ្មៅងងឹតដែលរុំនឹងភ្នែកនឹងហើយឃើញការពិតនឹងតម្រាំនឹងឃើញការពិតថានោះជាមីគឺបកគលនោះត្រូវសាបគប់សាបអរោះចង្អុលបង្ហាញដាក់ចុះនៅទឹកថេនៅមានអ្នកច្រើនណាស់ទងរំនឹងចូលទៅដល់ការឃើញនៅសេចក្តីពិតមិនមែនថាឃើញងាយងាយបានទេពីព្រោះវាប្រកបដោយអានិសង្ឃក្នុងនឹងខ្លះខ្លះដែលធ្វើឲ្យសัตว์លោកយើងនឹងញៀនញាមដូចជាព្រះអង្គសម្ដែងថាអ្វីជាអានិសង្ឃរបស់ភ្នែកណាសេចក្តីសុខសោមនស្សឯណាដែលកើតអាស្រ័យភ្នែកជាអានិសង្ឃរបស់ភ្នែកឃើញណាដូចជាឃើញរូបល្អឃើញរូបដែលយើងពេញចិត្តយើងប្រាថ្នាយើងត្រូវការឲ្យឃើញនឹងជាអានិសង្ឃរបស់ភ្នែកដូចជាខ្ញុំកណ្ដាលខ្ញុំបានមកប្រទេសអូស្ត្រាលីនេះជាលើកទី1ឃើញផ្លូវឃើញស្អីស្អីរថភ្លើងឃើញវត្តអារាមឃើញផ្ទះគេឃើញស្អីស្អីប្លែកប្លែកអានឹងជាអានិសង្ឃរបស់ភ្នែកប៉ុន្តែភ្នែកនឹងមិនទៀងឬក៏ទៀងញាតិញោមមិនទៀងទេរបស់ណាមិនទៀងរបស់នោះជាសុខឬក៏ជាទុក្ខនឹងឯងភ្នែកមិនទៀងជាទុក្ខនឹងឯងជាទោសរបស់ភ្នែកណាជាទោសរបស់ភ្នែកព្រះអង្គសម្ដែងអញ្ចឹងភ្នែកមិនទៀងជាទុក្ខប្រែប្រួលទៅបង្កប់បញ្ជាមិនបានជាទោសរបស់ភ្នែកហើយការដែលបានដឹងថាភ្នែកមិនទៀងជាទុក្ខជាបញ្ញាឬក៏ជាអវិជ្ជាជាបញ្ញាឃើញណាពេលដែលដឹងថាភ្នែកនឹងមិនទៀងភ្នែកនឹងជាទុក្ខភ្នែកនឹងប្រកបដោយជាតិជារៀបជាធិនិងមរណៈឃើញណាភ្នែកនឹងជាទីប្រជុំចុះនៃរោគទាំងឡាយទាំងពួងនឹងជាបញ្ញាចុះបើមិនដឹងថាភ្នែកនឹងមិនទៀងទេដឹងថាភ្នែកនឹងទៀងទៀងសុកសុកស្រួលស្រួលល្អល្អដោយសុភៈសញ្ញាផ្សេងផ្សេងចឹងទៅជាបញ្ញាទេអត់ទេនឹងគឺជាអវិជ្ជាដូច្នេះក៏ការប្រកាន់នៅភ្នែកនឹងឯងប្រកបដោយអវិជ្ជាលហើយត្រូវនៅជាមួយនឹងភ្នែកនឹងបន្តទៀតក្នុងគម្ពីរសង្យុត្តនិកាយក្នុងនោះព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយបុគ្គលណាពោលថាភ្នែកជារបស់ខ្លួនពាក្យរបស់បុគ្គលនោះអត់បានការអត់បានការនេះព្រះអង្គសម្ដែងអញ្ចឹងណាមនាលភិក្ខុទាំងឡាយអ្នកណាពោលថាត្រជាជាខ្លួនពាក្យរបស់អ្នកនោះអត់បានការទេត្រូវទេញាតិញោមព្រះអង្គសម្ដែងអញ្ចឹងត្រូវទេហ្នឹងឯង
ព្រះអង្គសម្ដែងថាអ្នកណាពោលថាភ្នែកជាខ្លួនពាក្យរបស់អ្នកនឹងអត់បានការទេពីព្រោះអីពីព្រោះការពិតវាបង្កប់បញ្ជាមិនបានឧទាហរណ៍ថាញាតិញោមទាំងអស់គ្នាឧទាហរណ៍ថាណែវត្តធម្មសាមគ្គីជារបស់ញាតិញោមម្នាក់ឯងពាក្យរបស់អ្នកនឹងពិតទេតាមពិតវត្តនឹងជារបស់អ្នកណាជារបស់សង្ឃទេឃើញណែប្រទេសអូស្ត្រាលីទាំងមូលនេះជារបស់ញាតិញោមម្នាក់ណាអញ្ចឹងទៅបងផល្លាអញ្ចឹងទៅអើពាក្យរបស់អ្នកនឹងបានការទេអត់បានការទេផ្លូវថ្នល់ផ្លូវ highway ផ្លូវរថភ្លើងលើដីក្រោមដីទាំងអស់ហ្នឹងជារបស់យើងត្រូវទេអត់ត្រូវទេនឹងអត់ត្រូវទេអត់បានការទេពាក្យនឹងនោះយ៉ាងណាមិញព្រះអង្គសម្ដែងចក្ខុបើអ្នកណាពោលថាចក្ខុជាខ្លួនពាក្យរបស់អ្នកនឹងអត់បានការទេបើពោលថាចក្ខុនឹងជាសុខពាក្យនឹងក៏អត់បានការដែរអត់ប្រយោជន៍នឹងអត់ប្រយោជន៍ទេវាស្មើដូចជាថាប្រទេសទាំងមូលផែនដីទាំងមូលជារបស់ខ្លួនអញ្ចឹងពីព្រោះអីពីព្រោះវាមិនអាចទៅហួងហែងបានហ្នឹងហើយហើយព្រះអង្គសម្ដែងចក្ខុមិនទៀងជាទុកណាបុគ្គលណាដែលស្រឡាញ់នៅចក្ខុស្រឡាញ់នៅភ្នែកឈ្មោះថាស្រឡាញ់ជាប់ជំពាក់នឹងសេចក្តីទុកបុគ្គលណាស្រឡាញ់នឹងសេចក្តីទុកតថាគតពោលថាបុគ្គលនោះមិនអាចរួចផុតចាទុកបានទេហ្នឹងហើយចក្ខុជាទុកអ្នកណាស្រឡាញ់ទុកតថាគតពោលថាមិនអាចរួចផុតចាទុកបានឡើយហ្នឹងហើយនេះព្រះសម្មាសម្ពុទ្ធវងសំដែងដាក់ចំចំអញ្ចឹងតែម្ដងណែដាក់ចំចំឲ្យយើងបានស្ដាប់ឲ្យយើងបានយល់ក្នុងជីវិតរាល់ថ្ងៃគឺយើងរស់នៅជាមួយមាជាប្រកដីធម៌ហ្នឹងគឺប៉ុណ្ណឹងយើងនៅក្នុងកណ្ដាប់ដៃរបស់មាហើយព្រះសម្មាសម្ពុទ្ធព្រះអង្គកំពុងតែចង្អុលបង្ហាញឲ្យយើងឃើញឲ្យយើងឃើញធម៌ហ្នឹងណាព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងឲ្យយើងឃើញឲ្យយើងយល់ឲ្យយើងយល់មិនមែនព្រះអង្គនាំយើងទៅព្រះនិព្វានទាំងដែលយើងអត់ទាន់យល់អីបន្តិចបន្តួចនោះទេតែព្រះអង្គឲ្យយើងយល់ហើយយើងដកចិត្តដោយខ្លួនឯងណាដោយខ្លួនឯងទើបអាចធ្វើដំណើរចេញទៅបានព្រោះដំណើរទៅកាន់ព្រះនិព្វានដោយសម្មាបដិបទាដោយគុណចាស់បានលើកឡើងអញ្ចឹងគឺមុននឹងចូលសម្មាបដិបទានឹងគឺថាបុគ្គលនោះត្រូវនឿយណាយធុញទ្រាន់នឹងមិច្ឆាបដិបទាដោយខ្លួនឯងដឹងថាវាមិនត្រូវវាខុសវាយ៉ាងនេះយ៉ាងនោះបានងាកមករកសម្មាបដិបទានឹងដោយសុខចិត្តដោយស្រួលបួលដោយមិនប្រឆាំងជាមួយនឹងសម្មាបដិបទាតើតែសុខចិត្តអញ្ចឹងណាព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងធោហៈបីដោជាដណ្ដើមដណ្ដើមយើងទាំងអស់គ្នានឹងឲ្យចេញអំពីកណ្ដាប់ដៃរបស់មីមីនោះចាប់យើងអោបយើងចងយើងមកសង្សារវត្តមកហើយយូរណាស់មកហើយនឹងហើយព្រះសម្មាសម្ពុទ្ធត្រាស់ដឹងមួយអង្គគឺរំដោះយើងឲ្យចេញអំពីកណ្ដាប់ដៃរបស់មីនឹងនឹងឯងញាតិញោមទាំងអស់គ្នាចូលមកធ្វើទានមករក្សាសីលមកស្ដាប់ព្រះធម៌នឹងកំពុងតែរៀនរបូតអំពីចំណងរបស់មីបណ្ដាបណ្ដាហើយនឹងឯងរៀនចេញរៀនស្រាយរៀនកាត់នៅចំណងរបស់មីនឹងបណ្ដាហើយនឹងឯងពីព្រោះតណ្ហានេះជាគ្រឿងចងជាគ្រឿងតាក់យ៉ាងស្អិតយ៉ាងជាប់ហើយច្រើនច្រើនជុំមែនទែនណា
បើអត់មានការស្រាយទេវាជាតែចងរឹតទៅរឹតទៅរឹតទៅអត់មានការពលាឲ្យបានធូរស្រាក់ស្រានលហើយលហើយអីទេវារឹងរឹតតែតឹងទៅតឹងទៅចំណងគឺមីដែលវារុំព័ទ្ធតាមភ្នែកជាដើមនឹងធ្វើឲ្យលំបាកតានតឹងទៅតានតឹងទៅដូច្នេះមានតែព្រះធម៌នឹងតែប៉ុណ្ណោះដែលជួយស្រាយជួយស្រាយនឹងឯងជនអ្នកមានបញ្ញានឹងក៏ស្រាយតាមរយៈនៃគន្លឹះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានប្រកាសសម្ដែងនឹងគឺជនអ្នកមានបញ្ញានឹងឃើញណាឃើញការពិតណាតាមព្រះអង្គចង្អុលបង្ហាញប្រាប់ដូចជាយើងសិក្សាអំពីបរមត្ថធម៌ទាំងឡាយទាំងពួងនឹងតើយើងត្រូវបានអ្វីពីភ្នែកពីត្រចៀកពីច្រមុះពីអណ្តាតពីកាយពីចិត្តនឹងតើយើងត្រូវបានអ្វីពីរបស់ទាំងអស់នឹងណាតើយើងត្រូវបានសល់ស្អីទោះបីជាថាសន្និមត់ថាយើងមាននេះយើងមាននោះប៉ុន្តែជាលោកនៃការសន្និមត់មួយប៉ុណ្ណោះនឹងឯងតាមពិតយើងអត់ត្រូវមានស្អីទេអត់មានស្អីទាំងអស់ពីព្រោះពាក្យថាយើងក៏គ្រាន់តែជាការបញ្ញត្តិតែប៉ុណ្ណោះភ្នែកត្រូវបានស្អីពីរូបទេញាតិញោមភ្នែកត្រូវបានស្អីពីរូបទេអត់ទេឧទាហរណ៍ថាញាតិញោមទាំងអស់គ្នាក្រឡេកមើលក្រែធម្មេសនៈមើលពណ៌ផ្សេងផ្សេងមើលផ្កាមើលអីអញ្ចឹងទៅភ្នែកឃើញផ្កាស្រស់ល្អអញ្ចឹងហ្នឹងតើភ្នែកហ្នឹងបានអ្វីពីផ្កាទេអត់មានបានអ្វីទេគ្រាន់តែពណ៌នៃផ្កាហ្នឹងចូលទៅក្នុងប្រស្រីភ្នែកហៅថាកៅភ្នែកនោះហ្នឹងឯងណែចូលទៅក្នុងកៅភ្នែកពណ៌នៃផ្កាហ្នឹងផ្កាពិតប្រកបមានចូលទៅទេផ្កាពិតប្រកបបើចូលទៅយើងឈឺភ្នែកឥឡូវហ្នឹងយើងមិនអាចទ្រាំបានទេបើផ្កាមែនតើចូលក្នុងភ្នែកគឺយើងឈឺផ្សាភ្នែកហើយស្អីក៏ចូលមិនបានអីក៏សម្ោចតូចបន្តិចចូលក្នុងភ្នែកមិនបានផងអញ្ចឹងគាត់ថាពណ៌នៃផ្កាហ្នឹងពណ៌នៃផ្កានឹងអីដែលវាឆ្លោះចូលនៅក្នុងចក្ខុប្រសាទនឹងណាឆ្លោះចូលទៅនឹងឯងផ្កាពិតប្រកបអត់បានចូលទៅក្នុងនឹងទេនៅពេលដែលបិទភ្នែកឬក៏ចក្ខុវិញ្ញាណនឹងរលត់ពណ៌នឹងក៏រលត់ទៅជាមួយគ្នានឹងដែរអញ្ចឹងទៅអត់មានបានស្អីពីគ្នាផ្កាក៏អត់មានបានស្អីពីភ្នែកក៏អត់មានបានអ្វីពីផ្កាគឺអត់បានអ្វីទាំងអស់គ្នាចែកគ្នារលត់មែនទេញាតិញោមចែកផ្លូវគ្នារលត់ភ្នែករលត់ដោយភ្នែកពណ៌នៃផ្កាហ្នឹងក៏រលត់តាមពណ៌នៃផ្កាអញ្ចឹងទៅចែកគ្នារលត់អត់មានបានស្អីពីគ្នាទៅវិញទៅមកទេអាហ្នឹងនិយាយទៅតាមផ្លូវភ្នែកមួយណាគឺអត់មានបានស្អីពីគ្នាបន្តិចបន្តួចក៏ណាសូម្បីតែបន្តិចក៏អត់បានដែរក៏តែមកឃើញហើយរលត់ប៉ណ្ណឹងទៅសួរថាបានសល់ស្អីអត់មានបានសល់ស្អីទេតាំងពីកើតមករហូតមកដល់ពេលនេះគឺគ្រាន់តែមកប៉ះខ្ទប់តាមចក្ខុសម្ផស្សៈនឹងឯងប៉ះខ្ទប់ហើយរលត់ប៉ះខ្ទប់ហើយរលត់ប៉ះខ្ទប់ហើយរលត់អញ្ចឹងដដាលដដាលដដាលរាល់ថ្ងៃពីព្រឹកដល់ពេលនេះស្អែកទៀតខាន់ស្អែកទៀតក៏តែមកឃើញហើយរលត់អត់មានវិច្ឆស្ពាយទៅជាមួយបានទេឃើញណាអត់មានវិច្ឆស្ពាយចក្ខុនឹងអត់មានកន្លែងក្រពះឃ្លាំងសម្រាប់ទុករូបអីអត់មានទេគឺរលត់ទៅរៀងរៀងខ្លួននឹងឯងព្រោះអីពីព្រោះពណ៌ទាំងអស់ហ្នឹងវាគ្រាន់តែចាំងចូលទៅដូចជាពណ៌ដែលឆ្លោះចូលនៅក្នុងកញ្ចក់អញ្ចឹងណាពណ៌ឆ្លោះចូលក្នុងកញ្ចក់ញាតិញោមទៅឈរមុខកញ្ចក់ឃើញរូបហ្នឹងនៅក្នុងកញ្ចក់តែតាមពិតគ្រាន់តែជាពណ៌ខាងក្រៅឆ្លោះចូលក្នុងកញ្ចក់ទេក្នុងកញ្ចក់នោះអត់មានពិតប្រាកដទេអញ្ចឹងមែនទេញាតិញោមអត់មានយើងនៅក្នុងកញ្ចក់ទេមែនទេនឹងឯងអត់មានទេ
នឹងឯងយ៉ាងណាមិញចក្ខុប្រសាទដែលវាកើតឡើងហើយចក្ខុវិញ្ញាណដឹងអារម្មណ៍រូបពិតប្រកបអត់មាននៅក្នុងចក្ខុប្រសាទនឹងទេវាគ្រាន់តែឆ្លោះជាការឆ្លោះបញ្ចាំងចូលនៅក្នុងចក្ខុប្រសាទនឹងទេណាដូចជាញាតិញោមបើកភ្នែកទៅឃើញស្អីស្អីទាំងអស់នឹងឯងឃើញស្អីស្អីទាំងអស់ដោយសារពណ៌ទាំងអស់ហ្នឹងវាមកប្រកបណាវាឆ្លោះចូលក្នុងកៅភ្នែកហ្នឹងនឹងឲ្យយល់អំពីចក្ខុប្រសាទដែលជាចក្ខុបរមត្តហ្នឹងណាពណ៌ទាំងអស់ហ្នឹងវាឆ្លោះចូលក្នុងកៅភ្នែកហ្នឹងបានចក្ខុវិញ្ញាណអាស្រ័យនៅកៅភ្នែកឬហៅថាចក្ខុប្រសាទហ្នឹងធ្វើតួនាទីដឹងពណ៌ហ្នឹងដឹងរូបារម្មណ៍ហ្នឹងអញ្ចឹងទៅដឹងណាហើយបន្ទាប់ពីការដឹងហ្នឹងសួរថាបានស្អីពីដឹងហ្នឹងមានបានស្អីទេញាតិញោមអត់មានបានស្អីពីដឹងនេះគឺរលត់ទៅភ្លាមភ្លាមរលត់ទៅប្រញាប់ណាស់រលត់ទៅព្រឹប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 បាទទាំងសំឡេងហ្នឹងក៏អញ្ចឹងក្លិនហ្នឹងក៏អញ្ចឹងណាហើយរស់ផោតថាពាក់អីក៏អញ្ចឹងទីនេះស្អាតល្អក្នុងសាលាក្រាលប្រែព្រំស្អាតទុនល្មើយដើរទៅប៉ុន្តែលុកដៃទៅឈានជើងទៅដាក់មួយជើងមួយជើងទៅនឹងដើរមួយជំហានមួយជំហានទៅនឹងទុនទុនស្រួលដកជើងមកផុតទៅញាតិញោមផោតថាពាក់ហ្នឹងវារលត់បាត់ទៅហើយអត់មានបានសល់អីតាមបាតជើងទៅទេមែនទេមានសល់អីទៅជាមួយទេផោតថាពីរាមហ្នឹងអត់មានបានសល់អីទេអាការប៉ះខ្ទប់ត្រូវត្រជាក់ត្រូវក្តៅត្រូវរឹងត្រូវទន់ត្រូវតឹងកម្រើកញ័រស្អីទាំងអស់ហ្នឹងរលត់បាត់ទៅនឹងឯងក្នុងលោកនេះគឺប៉ុណ្ណឹងប៉ុណ្ណឹងដែលអវិជ្ជាវង្វេងថាដូចជាបានស្អីមួយហើយយើងសន្មតគិតថាខ្លួនឯងថាហាក់បីដូចជាយើងបានស្អីឬក៏ថាយើងនឹងបានជាអ្វីឃើញទេទៅតាមពិតអ្វីដែលយើងគិតថាបានហ្នឹងក៏គឺជាការកើតឡើងនៃចក្ខុវិញ្ញាណតែសម្រាប់រលត់ទៅវិញអ្វីដែលយើងគិតថាយើងបានសម្រេចយើងបានផលនឹងឯងក៏គឺជាសោតវិញ្ញាណដែលឮសំឡេងហ្នឹងក៏គឺជាខៀនវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណនិងមនោវិញ្ញាណដែលបានគិតក្នុងអារម្មណ៍នោះនោះប៉ុណ្ណឹងទៅទេគ្រាន់តែជាការគិតមួយប៉ុណ្ណោះហើយគ្រាន់តែជាវិថីចិត្តដែលកើតឡើងប៉ុណ្ណោះទទួលនៅអារម្មណ៍ហ្នឹងហើយនឹងរលត់ទៅវិញភ្លាមភ្លាមតាន់ហេតុការក្នុងពេលនោះអត់មានយូរឡើយអត់មានយូរឡើយគឺវារលត់បន្តគ្នារហូតហើយក៏វាកើតបន្តគ្នារហូតដែរណានាមនិងរូបនឹងកើតរលត់រហូតហើយកើតរលត់ហើយកើតរលត់ហើយកើតបន្តគ្នារហូតដូចជាពន្លឺនៃភ្លើងអំពូលអញ្ចឹងវារលត់រហូតណាវារលត់រហូតរលត់តតគ្នារហូតហើយហេតុអីបានវាភ្លឺថាមានជំនួយភ្លើងនឹងមកបន្តបន្តបន្តរហូតទៅតែអាភ្លឺមុននឹងវារលត់បាត់ទៅហើយសួរថាពន្លឺមុននឹងមួយម៉ោងមុនមួយនាទីមុននៃអំពូលភ្លើងនឹងវាទៅណាថាវារលត់បាត់ទៅរលត់បាត់ទៅអត់មានទៅកាន់ទីណាទេដូចជាព្រះអាទិត្យដែលលិចចុះទៅពន្លឺព្រះអាទិត្យពីថ្ងៃទៅណាអស់ទៅព្រះអាទិត្យប្រមូលយកទៅវិញឬថាអត់ទេពន្លឺនឹងត្រូវតែរលត់ទៅវិញអ្នកណាទៅរកកន្លែងដែលថាពន្លឺរលត់ហើយពន្លឺនឹងទៅម្ដុំណាទៅក្នុងរូងភ្នំក្នុងសមុទ្រក្នុងទន្លេណារកឃើញទេញាតិញោមអត់ឃើញទេគឺរលត់ទៅដូចជាប្រទីបដែលរលត់ហ្នឹងពន្លឺនឹងវារលត់បាត់ទៅយ៉ាងណាមិញនាមរូបដែលកើតឡើងហើយរលត់ទៅវិញដូចគ្នាអញ្ចឹងដូចគ្នាអញ្ចឹងពីម្សិលមិញណាថ្ងៃនឹងព្រឹកមិញអីហ្នឹងរលត់ទៅបន្តបន្តគ្នារហូតណាដូច្នេះការដឹងការស្គាល់នៅរូបធម៌និងនាមធម៌នេះតាមសេចក្តីពិតទើបឃើញថាត
ាមពិតជីវិតហ្នឹងគឺជាសច្ចធម៌ជីវិតហ្នឹងគឺជាសច្ចធម៌ហើយសច្ចធម៌ហ្នឹងមានស្រាប់ទៅទៀតអត់ចាំបាច់ទៅធ្វើទៅសាងក្នុងទីណាទេសច្ចធម៌ហ្នឹងមានស្រាប់ណែសច្ចធម៌ហ្នឹងមានស្រាប់មានភ្នែកទេញាតិញោមមានត្រចៀកទេមានទាំងអស់ធម៌ទាំងអស់ហ្នឹងមានស្រាប់មកយូរហើយយើងមានត្រូវការបង្កើតភ្នែកទេណែត្រចៀកយើងចាំបាច់បង្កើតទេអត់បង្កើតទេតែសច្ចធម៌ហ្នឹងមានហើយស្រេចទាំងអស់អត់តែសតិដើម្បីដឹងនឹងអត់តែសតិដើម្បីដឹងចុះបើសតិដឹងហើយសតិកើតឡើងហើយតើសតិហ្នឹងយើងអ្នកបង្កើតទេសតិហ្នឹងក៏កើតឡើងមានប្រុសហេតុចឹងដែរអត់មានយើងអ្នកបង្កើតទេសរុបរួមទៅអ្វីអ្វីទាំងអស់គឺប្រសច្ចៈអត្តាតួខ្លួនប្រសច្ចៈយើងអត់មានយើងអ្នកកើតហើយក៏អត់មានយើងអ្នករលត់ដែរនឹងហើយមានការរលត់ទៅជាធម្មតាពីដំបូងមានពីដំបូងអត់កដាលមានចុងក្រោយចុងក្រោយយ៉ាងម៉េចញោមចុងក្រោយអត់វិញអត់ដែរឃើញណាខាងដើមអត់អត់មានស្អីទេកដាលមានចុងក្រោយអត់ដូចញាតិញោមពីដើមមកអញ្ចឹងដែលនៅខ្លួនមួយនៅលីវនៅអីនោះសួរថាកូនញាតិញោមនៅណាដឹងថាមានកូនឈ្មោះនេះឈ្មោះនោះទេអត់ទេនឹងកាលមុនអត់មានកូននឹងទេឥឡូវថាមានកូននឹងចុងក្រោយមានទៀតទេកូននឹងអត់ទេអត់ទៅវិញដដែលអញ្ចឹងវាស្មើគ្នានឹងមិនតាន់មានទេស្មើគ្នាទេស្មើគ្នាកាលពីមិនតាន់មានតែម៉េចដល់ចុងក្រោយអត់មានដូចកាលពីអត់ចឹងដែរចុះហេតុអីបានជាសត្វលោកយើងមិនព្រមពីព្រោះអត់សុខចិត្តអត់យល់កិច្ចការអត់យល់នៅក្នុងសភាវៈធរហ្នឹងអត់យល់កលែងហ្នឹងដែលធ្វើឲ្យកើតនៅសោកៈបរិទេវៈនោះហ្នឹងណាអត់យល់កលែងហ្នឹងដែលធ្វើឲ្យកើតនៅសេចក្តីសោកសឹកសួលខ្នក់ខ្នាញ់អអន់តូចចិត្តរមៀលរមួលកើតទុក្ខមិនសុខចិត្តអន្ទះអន្ទែងរែងខ្លោចសាក្រៃលែងហ្នឹងមកពីអត់យល់កលែងហ្នឹងថាសភាវៈធរទាំងអស់មានការកើតតាំងនៅហើយនឹងរលត់ទៅវិញជាធម្មតាគ្រប់សភាវៈធម៌ទាំងអស់គឺអញ្ចឹងសម្បីតែព្រះសម្មាសម្ពុទ្ធមុននឹងបរិនិព្វានក៏ព្រះអង្គទ្រង់ទូមានព្រះអានន្ទណាដែលព្រះអានន្ទយំតើតតក់នៅនឹងឧទ្យានរបស់មូលក្សត្រនឹងហើយព្រះអង្គទ្រង់ចិត្តនឹងបរិនិព្វានណាស់ទៅហើយព្រះអានន្ទនឹងយំយំសោកស្ដាយសណោះអាឡោះអាឡៃនឹងព្រះអង្គក្រៃលែងណាស់នឹងឯងស្ដាយណាស់ហើយចឹងទៅបានព្រះអង្គហៅឲ្យព្រះអានន្ទចូលមកព្រះអានន្ទក៏បានចូលទៅព្រះអង្គទ្រង់ទូមានព្រះអានន្ទណាម្នាក់អានន្ទថាគាត់បានប្រាប់អ្នករឿយរឿយហើយតាសង្ខារធម៌ទាំងឡាយមិនទៀងទេមានការកើតឡើងមកហើយរលត់ទៅវិញជាធម្មតាបុគ្គលមិនអាចបាននូវភាពទៀងទាត់អំពីខន្ធប្រវត្តិនេះឡើយណាព្រះអង្គសំដែងប្រាប់រឿយរឿយនឹងឯងហើយព្រះអង្គប្រាប់តែព្រះអានន្ទឬក៏ប្រាប់ដល់យើងដែរញាតិញោមណាប្រាប់ដល់យើងទាំងអស់គ្នាកោកកោកហ្នឹងតាមរយៈគុណចាស់សម្ដែងពធហ្នឹងគឺជាការអានជាការពោលនៅសាររបស់ធម្មរាជាព្រះពុទ្ធព្រះអង្គជាស្ដេចធម៌អ្នកសម្ដែងធម៌ទាំងអស់ជាអ្នកអាននៅរាជសារអានខុសបាបអានត្រូវបានបន់ហ្នឹងអញ្ចឹងហ្នឹងដូច្នេះធម៌ទាំងអស់ជាធម៌របស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងធម្មកថាទាំងឡាយសំដែងគឺជាការអាននៅរាជសារដែលព្រះអង្គទ្រង់បរិនិព្វានទៅតែធម៌ហ្នឹងនៅមានណាធម៌ហ្នឹងនៅមានសម្រាប់អប់រំទូមានឲ្យតែធម៌ហ្នឹងនៅមាន
បុគ្គលអ្នកប្រព្រឹត្តធម៌អាចរួចផុតចាកទុកបានទៀតមិនចាំបាច់ប្រពុតគង់នៅក៏រួចផុតចាកទុកបានដែរញាតិញោមរួចផុតចាកទុកបានមិនចាំបាច់ប្រពុតជាម្ចាស់គង់នៅឲ្យតែមានធម៌ពីព្រោះសំខាន់គឺធម៌ណាដូចជាឱសថរបស់ដុកទ័រណាដុកទ័រគ្រូពេទ្យដែលគាត់ចេះផ្សំឱសថណាជាផ្សំរូបមន្តអីប្រមាណរូបមន្តទៅចេញជាថ្នាំសម្រាប់កែរោគចេញជាថ្នាំប៉ារ៉ាសេតាមុលប៉ាណាមិចស្អីស្អីចឹងទៅហ្នឹងហើយអ្នកផ្សំរូបមន្តនឹងស្លាប់ទៅប៉ុន្តែគាត់កត់រូបមន្តទុកណាអ្នកធ្វើតាមក្រោយនឹងផ្សំតាមនឹងទៅថ្នាំនឹងនៅតែមានគុណភាពដូចមុនទេញាតិញោមដូចមុនដដែលយ៉ាងណាព្រះសម្មាសម្ពុទ្ធបរិនិព្វានទៅក៏ដែរភិក្ខុសង្ឃលោកអ្នកសំដែងធម៌សំដែងតាមនឹងហើយអ្នកប្រព្រឹត្តធម៌តាមនឹងអាចមានធម៌មានឧបាយចេញចាក់ទុកបានធម្មតាប្រពុតជាម្ចាស់បរិនិព្វានទៅ100ឆ្នាំ200ឆ្នាំ300ឆ្នាំ400ឆ្នាំ500ឆ្នាំ1000ឆ្នាំហើយនឹងសុទ្ធតែព្រះអរហន្តច្រើនណាស់កកនៅក្នុងចម្ពូទ្វីបក្តីនៅក្នុងលង្កាទ្វីបក្តីនៅក្នុងបណ្ដាកោះបណ្ដានិគមនិគមនីមួយនីមួយនឹងសុទ្ធតែមានព្រះអរហន្តសព្វផ្សាយពធរឿយរឿយច្រើនកន្លែងណាស់ឃើញទេប្រពន្ធជាម្ចាស់បរិនិព្វានទៅប៉ុន្តែហេតុតែព្រះធម៌ដែលព្រះអង្គទ្រង់បដិសថានបង្ហាញនៅការពិតនឹងនៅមានចាស់សពថ្ងៃនេះព្រះធម៌នៅមានឬដែរឬក៏អត់ញាតិញោមព្រះធម៌នៅមានដូច្នេះបើព្រះធម៌នៅមានគ្រឿងផ្សំដើម្បីឲ្យយើងទាំងអស់គ្នាជានៅរោគទាំងឡាយទាំងពួងឲ្យតែយើងស្ម័គ្រចិត្តនឹងលេបនៅធម៌មេឱសថនឹងឯងញាតិញោមជាមិនខានជាតិចជាច្រើនយ៉ាងណាលេបរឿយរឿយទៅព្រោះថ្នាំខ្លះវាមិនមែនលេបមកខឹកជាមករហូតនោះឯណាថ្នាំខ្លះដោយគុណចាស់ព្រះអង្គពៅឲ្យថ្នាំខ្ញុំស្អីឈ្មោះអីទៅហ្នឹងផាដើម្បីឲ្យថ្នាំស្អីកាពះមួយទៀតនោះណាសូមិចហ្នឹងណាមិនមែនឲ្យលេបមកក្របជាទេលោកថាឲ្យលេបច្រើនដងច្រើនដងហ្នឹងឯងថាច្រើនដងរាល់ថ្ងៃអញ្ចឹងបានន័យថាមិនមែនលេបមកក្របបានទេហើយបើសិនជាចង់ជាតិលេបម្ដងមកប្រទេសទៅជាតិឯងយល់ចង់ជាពេលយោដាក់អានឹងដាក់ម្ដង5ប្រទេសបដ ாய் ទៅវាប្រងលេប5ខែសរុបលេបមួយថ្ងៃបាយពពុះមាត់ឥឡូវហ្នឹងហ្នឹងហើយដូច្នេះវាអត់មានត្រូវលេបម្ដងទាំងអស់ខ្លាំងពេកហើយនឹងផ្ដាច់ចោលអត់លេបក៏អត់បានដែរនឹងត្រូវលេបរឿយរឿយបានជាដោយគុណចាស់សំដែងពីព្រឹកមិញពីព្រឹកមិញសំដែងពីមន្ទិលនៃផ្ទះមន្ទិលនៃផ្ទះញាតិញោមស្ដាប់បានដែរព្រឹកមិញផ្ទះហ្នឹងមានការមិនបោសសម្អាតជាមន្ទិលមិនបោសសម្អាតបោតែមួយថ្ងៃបោតែមួយថ្ងៃឲ្យស្អាតមួយឆ្នាំបានណាញាតិញោមតលតែបោរាល់ថ្ងៃរឿយរឿយឃើញណាបោតែមួយថ្ងៃឲ្យស្អាតរហូតតែមិនបានអត់បានទេចានអីអីនេះកែវអីនេះប៉ាន់តែអីហ្នឹងបើញាតិញោមទាំងអស់គ្នាមិនបាច់ចាំលាងទេពួកអីស្អែកដាក់ប្រគេនលោកឆានទីរដាលហ្នឹងឯងអញ្ចឹងមិនបាច់លាងឲ្យស្អាតទេដែលវាស្អាតអញ្ចឹងដោយសារអីដោយសារមិនបាច់លាងឬក៏ដោយសារលាងដោយសារលៀងយ៉ាងណាមិញចិត្តយើងដូចគ្នាអញ្ចឹងដែរមានពេលខ្លះកាយទេញាតិញោមហ្នឹងហើយណាមានពេលខ្លះចិត្តញាតិញោមកាយទេហើយលោភទេហើយវង្វេងទេល្ងង់ទេល្ងង់ណាស់មានពេលខ្លះរៀងចេះគួសមទេបាទរៀងគួសមដែរអញថ្ងៃហ្នឹងមានពេលខ្លះអន់នោះមហាអន់គិតអីអត់ចេញហ្នឹងឯងដូច្នេះអ្វីដែលអន់ទាំងអស់ជាសម្រាមដែលត្រូវកម្ចាត់បងហើយមិនមែនកម្ចាត់ម្ដងនឹងហើយវាទៅរហូតនោះទេពីព្រោះមិនមែនជាលោកកតរៈចិត្ត
គឺការបោះដោយលោកិយៈបញ្ញាហ្នឹងវាចេះតែមើលវិញចេះតែមើលវិញដោយវេចោអញ្ចឹងណាណាដោយវេចោក្នុងទឹកវាចេះតែមើលវិញវេចរាយវេអីអញ្ចឹងតែវេរឿយរឿយទៅវាបានទឹកផឹកអញ្ចឹងដែរហ្នឹងឯងយ៉ាងណាមិញក្នុងជីវិតរៀងរាល់ថ្ងៃនេះមិនមែនអប់រំមួយថ្ងៃរៀនមួយថ្ងៃហើយឆ្លាស់រហូតនោះទេអប់រំជានិច្ចអញ្ចឹងហើយបានជាត្រូវការសង្រួមសញ្ញមៈការសង្រួមណាការសង្រួមតាមផ្លូវភ្នែកផ្លូវតជាច្រមុះអណ្ដាតកាយចិត្តនឹងឯងសំខាន់ណាស់ការសង្រួមនឹងសំខាន់រឿយរឿយមិនមែនសង្រួមម្ដងអឺយើងសង្រួមមួយថ្ងៃបានណាថ្ងៃក្រោយមិនបាច់សង្រួមទេមិនបានទេជានិច្ចជានិច្ចដូចញាតិញោមស្លៀកពាក់ខោអាវអញ្ចឹងមិនមែនតែ10ម្ដងវាកក់ក្ដៅរហូតនោះឯណាឲ្យតែរងាមកដល់ត្រូវការខោអាវត្រូវការភួយទៀតដែរមែនទេនឹងឯងដូច្នេះរងាមកដល់យើងមិនអាចចោលបានទេយើងត្រូវការភាពកក់ក្ដៅគឺការរំដប់ជាដើមនឹងឯងទើបបាត់នៅភាពត្រជាក់រងានឹងការអប់រំចិត្តដូចគ្នាអញ្ចឹងដែរកិលេសមកដល់សភាវៈធម៌មកដល់មានសតិដូចជាភួយគ្របរំដប់អញ្ចឹងទើបនៅជាសុខបំណុកទេរងាណាស់ត្រជាក់ណាស់ណែញាតិញោមយើងទាំងអស់គ្នាឃុំខ្លួនក្នុងបន្ទប់ដាក់ម៉ាស៊ីនកម្ដៅរុំភួយដាក់អាវក្រាស់ក្រាស់ការពារបានតែរូបតែចិត្តបានទេអតីតចិត្តត្រូវអប់រំត្រូវឃុំក្រងដោយបញ្ញាទើបអាចរួចផុតអំពីសភាពរងាទុកលំបាកតោងយ៉ាឬក៏សភាពខ្សេះខ្សោះក្នុងចិត្តណាសភាពសោកសៅសភាពចង្អៀតចង្អល់តលតែបញ្ញាកើតឡើងពីណាបញ្ញាហ្នឹងកើតឡើងពីការស្ដាប់ការអប់រំឲ្យចំចំអានព្រះធម៌ឲ្យចំចំដូច្នេះទើបអាចជាបច្ច័យធ្វើឲ្យចិត្តហ្នឹងរួចផុតអំពីភាពរងាភាពត្រជាក់ខ្លាំងនៅលំបាកទ្រាំនឹងទៅបានតាមពិតជីវិតរបស់យើងលំបាកខ្លាំងណាស់បើអត់មានធម៌ហ្នឹងដូចជាខែត្រជាក់អត់ភួយត្រជាក់អត់មានបន្ទប់នៅអត់មានម៉ាស៊ីនអត់មានម៉ាស៊ីនកម្ដៅអីអញ្ចឹងណាស្រុកនេះបើស្រុកខ្មែរនិយាយអំពីរឿងក្ដៅតែស្រុកនេះនិយាយរឿងត្រជាក់វិញហ្នឹងឯងថាបើសិនជាអត់ធម៌ដូចជាមនុស្សដែលក្រអត់មានស្អីដណ្ដប់អញ្ចឹងវាលំបាកណាស់ដូច្នេះញាតិញោមមានធัวគឺឈ្មោះថាធ្វើឲ្យខ្លួនឯងស្រួលតាមផ្លូវកាយក៏មានគ្រឿងអប់រំតាមផ្លូវវិជាតាមផ្លូវចិត្តមានធัวជាគ្រឿងអប់រំទាំងអស់ទើបនៅជាសុខហើយមិនសុខតែបច្ចុប្បន្ននេះទេដល់បរលោករហូតដល់ព្រះនិព្វានជាពិសេសគឺបច្ចុប្បន្ននឹងអានិសង្សបច្ចុប្បន្នគឺណាមិនចាំបាច់ដល់អនាគតទៅជាតិទេការអប់រំចិត្តហ្នឹងគឺបានតែភ្លាមភ្លាមទាំងឯងញាតិញោមមិនចាំបាច់ថាការអប់រំចិត្តថ្ងៃហ្នឹងវាចាំសុកដល់ថ្ងៃស្អែកអត់ទេភ្លាមភ្លាមហ្នឹងណាភ្លាមភ្លាមដូចញាតិញោមពិសាបាយហើយគឺឆ្អែតភ្លាមហ្នឹងតែម្ដងគឺណាឲ្យតែពិសាបាយទទួលទានហើយអាហារចូលទៅក្នុងហ្នឹងគឺវាធ្វើឲ្យយើងបាត់ស្រេកឃ្លានភ្លាមភ្លាមគឺណាយ៉ាងណាមិញការអប់រំចិត្តដូចគ្នាអញ្ចឹងដែរឲ្យតែការអប់រំឲ្យត្រូវដោយគុណចាស់បងគ្រូលោកលើកឡើងថាឲ្យតែអប់រំត្រូវឆ្នាំគឺស្រួលភ្លាមអត់ចាំបាច់ទៅសួរណាដឹងតែខ្លួនឯងអញ្ចឹងទៅគឺណានេះជាធម្មកថារបស់ខ្ញុំកាលណាខ្ញុំបាទលើកឡើងខ្វះខាតយ៉ាងណា